ត្រៀមត្រៀមត្រៀមកីឡាករទាំងពីរប្រុងប្រៀបប្រកួតគូទី4គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី1រ៉ោន1ទឹកទី1រ៉ោន1អញ្ញាកដាបញ្ជាក្នុងការប្រកួតគូមិត្តភាពគូចុងក្រោយនេះគឺធនសភាបាទកែរំចំប្រជាជាតិកម្ពុជាខោពណ៌ក្រហមឆ្នោតសឯយកគីដាំសសួយងាមខោពណ៌ខៀវឆ្នោតសបាទកែបញ្ចង់ក៏មានការឧបត្ថម្ភ២ព្រះគ្រូលំបាទលំអិតនៅចៅអធិការវត្តពូដំណាក់ឃុំចំណាក្រោមស្រុកស្ទូខេត្តកំពង់ធំបាទឧបត្ថម្ភបច្ច័យ50ដុល្លារដល់កែរំចំបាទបងស្រីបានឧបត្ថម្ភ20ដុល្លារបាទបងប្រុសនាងប៊ុនថាក្រុមហ៊ុន KDO Finance PLDD បានឧបត្ថម្ភដល់កែរំចង់100ដុល្លារបាទអូច្រើនបាទច្រើនមែនទែនបាទបាទអញ្ចឹងជាការឧបត្ថម្ភលើកទឹកចិត្តដល់កែរំចង់បាទធម្មតាឈ្នះធម្មតាចាញ់ទេកែរំចង់ប្រមាណប្រកួតចុងក្រោយគឺមិនស្គាល់ថាចាញ់ទេគេឈ្នះបាទគេឈ្នះច្រើនមែនទែនបាទ4ប្រកួតចុងក្រោយជាឈ្នះផេតម៉ានីគឺឈ្នះតាក់សេឡាគឺឈ្នះតាគុនសិង្ហគឺឈ្នះចលឹមដេតបាទ2ប្រកួតចុងក្រោយជាបន្ទុក2ប្រកួតមុនហ្នឹងគឺឈ្នះសន្លប់ទៅ2អញ្ចឹង4ប្រកួតចុងក្រោយគឺឈ្នះទាំងអស់គេកន្លោ69 70លហារហូតមែនទេបាទឥឡូវចិត្ត5ហើយជាងដូចជាចង់យឺតតិចណាយឺតតិចបាទចង់យឺតទៅហើយតាគុនគុនរៀង slow តិចទាត់ក្រុមរបស់រំចង់ល្អមែនទេទាត់ស្ដាំទាត់ឆ្វេងសពីកែវរំចង់អត់បញ្ហាទេធ្វើមិនកំដរតាមតានចារឿងដដែលដដែលបាទធ្វើមិនកំឲ្យចំបដាប់ការពារដោយគូអន្តរជាតិទី1បាទគឺបញ្ឈប់ហើយយើងប្រយ័ត្នប្រយែងបាទគីដាប់គេកវីក៏បាទថាគួរណាមលេងខ្សែលើចឹងសោះចូលចិត្តទាត់តែកន្លែងហ្នឹងគេឡាគេហៅថាអាចមានល្បិចទៅបាទទាត់អូយទាត់ធ្ងន់ធ្ងន់ពីជើងទួនទួនមកយកគីដាប់ធ្វើឲ្យកៅរំចង់នេះកាន់តែឈឺបាទកាន់តែរៀលរូលកាន់តែខឹងកាន់តែទ្រាំមិនបានហើយវាយឆ្វេងវាយស្ដាំសងពីយតគីដាមខ្ពស់ណាទស្សនិកជនយតគីដាមនៅសងមានបាយ័នមកពីប្រកួតឆ្នះទី2គេឆ្នះព្រំសំណាងដល់បន្ទូគេឆ្នះម៉ាណូអែលជនជាតិស៊ីសាគឺសន្លប់ទឹកទី1បាទឥឡូវចាំមើលមើលបាទបព្លិចក៏សូមបញ្ញាជូនដល់បងប្អូនក្រុមសីស្លាប់បាទទូទាំងប្រទេសដែលចូលចិត្តមើលបដាល់អញ្ចឹងកំពេចក៏ទស្សនាកំសាន្តហ្មងដែរបាទឥឡូវកែងឆ្វេងអូនណាបាទជាប់តែផ្លាកទៅទៀតអើបែរហើយទៅទៀតហើយនឹងចង់ទាត់ឆ្វេងទាត់សងរបស់នឹងចង់ល្អណាស់ឆ្វេងឆ្នាំឆ្វេងល្អណាស់ចាប់ទឹកហើយចាប់ទឹកហើយគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី2 Round 2បាទទឹកទី2 Round 2សម្រាប់ការប្រកួតអ្នកប្រដាល់កែវរំចង់អ្នកបាត់ដំបងបាទជាមួយយោគីដាំបាទយោគីដាំនេះគឺអ្នកនៅស៊ីសាកេតបាទស៊ីសាកេតអន្លង់វែងយើងហ្នឹងហើយបាទជាប់នេះបាទភ្នំដងរែកអញ្ចឹងទេអ្នកភ្នំដងរែកអ្នកអន្លង់វែងអ្នកឧត្តមមានជ័យហ្នឹងគឺអាចទៅរកគូបូតានៅភ្នាក់ងារចាយចាយគូបូតាជីឈុនបាទគូបូតាជីឈុនប្រចាំនៅក្រុងសំរោងខេត្តឧត្តមមានជ័យបាទចង់ទិញត្រាក់ទ័រក៏បានទិញម៉ាស៊ីនច្រូតក៏បានទិញអីក៏បាននៅឧត្តមមានជ័យក៏ផ្លេចគូបូតាជីឈុននៅអន្លង់វែងនៅក្រុងសំរោងបាទទស្សនាការប្រកួតដាក់ពីគូចុងក្រោយកៅរំចង់75គីឡូក្រាមយកគីដាំដល់តិចចលោបាត់ជើងស្ដាំគីដាំបាទរំចង់ដាក់ចូលគីដាំអូយបាទជើងចន់ចកាគើមបែកទឹកឆាយបាទរំចង់ហាក់បីដូចជាស្ចង់ប្រយ័ត្នប្រយែងមែនតើគួយដៃឆ្វេងរបស់គីដាំស្ដាំរបស់គីដាំបាទយកគីដាំតាទៀតរំចង់គេហៅថាដូឱកាសនៃការប្រគល់ទីសិនចូល
អ្នកណាមកជើងរបស់ភី10បាក់គេហើយដល់ភី10ស្រួលចាំយកភី10គាត់ជើងរុំចង់ដាច់ងាមកទៅហើយមានរឿងអ្វីកាលឡើងក៏ដោយត្រូវតែវាយតែមានអ្វីទេរុំចង់ដាល់យកភី10សោយក្រោបដាល់លើបាក់មួយជើងស្ដាប់ភី10រុំចង់ផត់ផត់មកជើងឃើញខ້ອຍផត់ភី10រុំភី10តែជើងរុំចង់ចង់អាកលិអាចអូយយពីតារុំចង់សក្រុបទៅហើយបាទពីសក្រុបទៅហើយអ្ហ្មៃរុំចង់ចូលទៀតយកភី10អ្នកស៊ីសាកេតអ្នកភូមិផងរបងជាមួយបាទបាទពេលបៃលើសង្វៀនលេខគិតរបងជាមួយហើយបាទគិតជាគូប្រកួតសត្រូវទៅវិញខ្សោយកណ្ដាប់ដៃរបស់ភី10កណ្ដាប់ដៃរបស់ភី10ជួយត្រាំពួយជើងរបស់ភី10រុំចង់ខ្សោយហើយនេះសិនបាទរូបភាពនេះមិនមែនតែកម្ពុជាទេតែជាជនខ្មែរទូទាំងពិភពលោកកំពុងតែមើលហើយបាទកណ្ដាប់ដៃជួយរុំចង់កែងស្ដាប់កែងស្ដាប់ភី10រុំចង់អោបដកឃ្លាសិនភី10ល្អមែនបាទល្អបាទទាំងកែងទាំងចង្កូតរុំចង់ដូចជាមានស្នាមឈាមហើយបាទបែកទៅហើយរុំចង់ភី10គេមើលឱកាសថាឲ្យតែឆ្លេឆ្លាបាទគឺគេចៃដៃហើយបាទបាទល្បិចមែនថ្ងៃនេះគួរដៃជួយរំចោចចប់ទៅទី2ចប់ទៅទី2ជនជាទីមេត្រីបាទមុននឹងចាប់ផ្ដើមយើងក៏អរគុណដល់បច្ចកឧបត្ថម្ភរបស់យើងគឺគូបូតាកំភ្លេចទិញត្រាក់ទ័រមុន1200ដុល្លារម៉ាស៊ីនច្រូតស្រូវគូគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី3រ៉ោន3បាទទឹកទី3រ៉ោន3ទឹកទី2គឺថាមានស្នាមបែកដូចគ្នាអយត់ទីដើមគេបែកនៅចិត្តច្មោះបាទចិត្តក្រោងច្មោះអាកែវរុំចង់បែកនៅលើថ្ងាសអញ្ចឹងមិនធម្មតាទេបាទឥឡូវជួបទឹកទី3បាទមានបញ្ហាអ្វីកើតឡើងមានរឿងអីកើតឡើងនឹងតាទេសកជនទស្សនាពេលនេះចាំមើលទុនសភាវិជាក្នុងការប្រកួតបាទគាត់ឆ្វេងមកជើងរបស់រុំចង់ល្អណាស់ធ្ងន់ធ្ងន់ណាស់អាវុធរបស់រុំចង់ប៉ុន្តែយត់ទីដើមគាត់ធ្ងន់ណាស់ទាត់ក្រោមួយទៀតបាទពីទួនទួនយត់ទីដើមមិនទាន់បញ្ចេញផ្លែទេបាទទឹកនេះចង់ជាឆ្លាតពេកស្ដាំទាត់ឆ្វេងរបស់យត់ទីដើមទាត់ស្ដាំកញ្ចក់ក៏ទាត់ក្រោមកគុំចង់វាយឆ្វេងយត់ទីដើមខ្ពស់ណាទស្សនិកជនបាទ1.72ដូចមិនមែនទេហើយ75ណាស្ដាំមិនអីល្អណាគុំចង់គុំចង់1-1ព្រោះថ្ងៃនេះដៃគូរបស់គេមិនមែនលេខសោយទេបាទគេខ្លាំងដែរមិនមែនអន់ទេយត់គីដាំនៅពីមុនគឺប្រយ៉ាដាំវាយឆ្វេងល្អណាស់ទាត់សងមកវិញពីប្រយ៉ាយត់គីដាំតាមវាយឆ្វេងស្ដាំវាយឆ្វេងរបស់រំចង់ចាប់កាច់ចុកគងឆ្វេងវាយកែងស្ដាំរបស់រំចង់ចុកគងស្ដាំមកយត់គីដាំកែងឆ្វេងរំចង់តាមហើយតាមវិញអូយចុកគងឆ្វេងរំចង់កាច់រំចង់ផ្ដួលទៅតែពីរតែម្ដងអូយប៉ាអាយយើងក៏ថាល្អមែនទែនស្នាមឈាមរបស់ចង់ហូមកទៀតហើយបាទរុំចង់នៅតែគ្រប់គ្រងគឺថាសម្រុកធ្វើមិនឲ្យយត់គីដាំគឺថាសន្លប់តែម្ដងមកតែមិនទាន់នឹងទេវាយស្ដាំតាមហើយបែកឈាមហូដូចគ្នាគាត់ស្ដាំរបស់យត់គីដាំទៅទៀតហើយស្ដាំទៀតអាយ៉ាសើសើបាទមកដៃប៉ើងមិនចេះតិចបាទប៉ើងចង់1ម៉ែត្រអីទាំងនេះកជនចង់គង់បាទរុំចង់គោឈាមកាន់តែច្រើនហើយហើយកម្លាំងតស៊ូកាន់តែខ្លាំងទៅទៀតហើយជាសនិកជនគាត់ថាស្រ័យគាត់តតដូចគ្នាល្អណាស់យត់គីដាំមិនហើយតតមកជើងឆ្វេងទៀតតតក្រោមរបស់យត់គីដាំគាត់ស្ដាំកញ្ចឹងកតែមកជាប់គុំទាត់ក្រោមករុំចង់ចូលវាយកែងឆ្វេងតាមទាត់ឆ្វេងវាយកែងស្ដាំករុំចង់អូយបាទញាក់សាច់បាទវាយស្ដាំយត់គីដាំអោបចុកគុំស្ដាំរបស់យត់គីដាំចុកគុំសងទៅមកទៅទៀតហើយវាយឆ្វេងល្អណាស់ទាត់មកវិញបាទយត់គីដាំមានសោយទេហើយតែរុំចង់អត់ទាន់ខ្សោយទេណាបាទ4Kជាងមក75Kជាង 1.2% ក្នុង1ខែ
ងាយៗបំផុតគឺឯកសារមិនស្មុគស្មាញមិនមានការបង្កប់ថ្លៃសេវាឬក៏ដាក់ប្លង់ដីបញ្ចាំអីទេឲ្យតែលោកអ្នកចង់បានសូមអញ្ជើញទៅកាន់ភ្នាក់ងារចាយចាយគូបូតាដើម្បីជ្រើសរើសសេវាកម្មគូបូតា Leasing Cambodia PLC ទូរស័ព្ទទៅកាន់គូបូតាតាមរយៈលេខអត់កាត់ថ្លៃគ្រប់ប្រព័ន្ធ1800 20 17 47អ្នកឲ្យទឹកចិញ្ក្រៅគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី4បាទរ៉ាត់ហ្វូទី4រំចង់បាយថ្ងាខាងឆ្វេងទៅហើយ158ដងកែវរំចង់ហើយយកគី10អ្នកស៊ីសង្កេត125ដងតាមដានការប្រកួតធនសភាអ្នកដឹកនាំការប្រកួតរំចង់កាត់តតស្ដាំមកជើដល់ទី4អ្នកណាមានប្រៀបមានអាការៈពិតលើជើងយ៉ាងណាទៅវិញទី10ធាក់ជើងឆ្វេងបងអូនអ្នកភូមិតំបងត្រុកទឹកផុសខាត់កំពង់ឆ្នាំងបាទអ្នកភូមិរកាតងឃុំទួលខ្ពស់វិទ្យាល័យហ៊ុនសែនទួលខ្ពស់កំពង់ឆ្នាំងកំភ្លេចថ្ងៃ29យើងជួបគ្នាបាទចាយអំណោយនឹងដាំកូនឈើជាមួយនឹងខ្ញុំបាទទាំងអស់គ្នាណានេះរំចង់តាមដល់ហើយក៏ចាប់កកជាប់នេះក្លៀកបោអូយបាទយ៉ាងម៉េចទៅហើយរំចង់បាទរំចង់ចូលទីទៀតបាំងបកគោលហើយបាំងតែអាញាកដាលទៀតសំចលោមួយសិនមួយជើងស្ដាំរបស់យកគី10បាទគី10បាទចំហររបស់គេនៅតែមោះមួនបាទនៅតែមោះមិនឆ្លេឆ្លាទេមួយជើងបាទចូលទៀតបាទព័ត៌មានលៀងលៀងថាយកគី10នេះគេស៊ីព្រមកំណាងទេណាបាទស៊ីព្រមកំណាងដល់ប្រទូកណាទៀតបាទគេធ្វើបង្អើលគេទេបាទគេដឹងថារំចាប់ជាយឹមតបបំផាក់ជើងគេបាទតែគេមិនអោយទាត់សោះហើយអានេះហើយគេហៅថាកីឡាពោពេញទៅដោយបច្ចេកទេសនិងល្បិចរៀងខ្លួនបាទបាទរំចាំងដឹងតែវាយលើយ៉ាប់ហើយគឺទាត់ក្រោមទាត់ជើងស្ដាប់គី10ហើយអ្នកស៊ីសកេតពួកជើងក្រោមរំចាំងរំចាំងលេខក៏ចាត់ចាយដែរមួយនេះអូយបាទវត្តពីតែដឹងត្រូវបាទតែត្រូវដាច់ស្ងាបរំចង់ដែរមួយជើងសមួយជើងទៅវិញបាទទី10ចង់ជើងជើងក្រោមទៅហើយយ៉ាងម៉េចបាទមួយជើងក្រោមបរំមួយជើងទៅហើយបាទរំចង់ទៅបាននេះមួយជើងក្រោមអឺលោកទៅជើងក្រោមហើយខ្ញុំបាក់ខ្ញុំបាទបីហើយរំចង់យ៉ាងម៉េចទៅហើយបាទមិនបីរំចង់មួយជើងក្រោមទៀតលេងតែមួយជើងជួយមកទៅហើយអាយ៉ាងណាទៅវិញមួយជើងជួយរំចង់យកគីដល់ហូលអូយក្លែអាចទៅហើយមួយជើងទៅហើយអត់អីយកគីដល់ទៅទៅស្រុកនោះទៅរកមកគេចាប់ទៅគង់គីដល់អូហូយសបាចោតក៏អើពេញពេញដូចគ្នាខ្លួនហើយរំចង់តាមទៅហើយលេងតែមួយជើងទៅហើយអត់អីវាយទៅវិញរកគីដល់បាទរំចង់នេះចង់អស់ដែរមិនទេចង់មួយជើងនេះ7 8ចាប់ទឹកទី4អាចាប់ទឹកតន់ក៏ដូចថាតាទូទាំងប្រទេសជូនទៅបាទបងប្អូនភ្នាក់ងារចែកចាយគូបូតាទូទាំងប្រទេសដូចគ្នាយ៉ាងម៉េចទៅហើយយកគី10យកគី10ស៊ូបានឬមិនបានដូចចង់កវីក្បាលថាបោះបង់ការប្រកួតហើយបានទេបាទតាហ៊ានទៀតជាមួយរំចង់ដូចជាយ៉ាងម៉េចទេយកគី10យកគី10ស៊ូដែរមែនអូបោះបង់ការប្រកួតបានទៅហើយប្រហែលថាស៊ូមិនរួចទេចាំកលិអាចច្រើនពេកទាត់ជើងទាត់មកមានឡើងទូសាច់ទៅហើយដូចជាមិនបោះបង់មកតែដូចជាបាទបាច់ទៅហើយកែរំចង់មិនអស់ចិត្តទេថាចង់ឲ្យវាយទៅវិញទេកែរំចង់គេចង់វាយទៅវិញទឹកចិត្តយកជីដាំនេះស៊ូមែនតើនេះបាទស៊ូប៉ុន្តែស៊ូប៉ះជាមួយអ្នកខ្លាំងបាទបាទយ៉ាប់ដែរអូយបាទត្រូវហើយយកជីដាំនេះជាប់អស់លេងបាទគ្រីឲ្យដាក់ឲ្យរួចទេបាទសិនតែប្រកួតទៀតប្រហែលជាអាចពាកលើសង្វៀនរបស់កែរំចង់បាទបាទរំចង់រាប់ឲ្យមើលទៀតនេះហើយជួយរូបភាពទៅសម្លាញ់អ្នកចាត់លីហងបាទរូបភាពនេះទៅបងអូនខ្មែរនៅអាមេរិកបាទជួយទៅបងអូននៅអាមេរិកគ្រប់គ្នាបងអូននៅកាណាដាខ្មែរយើង
บอกโอนขมายในบารังลูกรูสลีลูกมันดัดเปียมสีสลายก็จะไปเจ็ดแมตแอนบาลูกพันพีในโอคลาโฮมาไอจะมวยบอกโอนตู้เตียงประเทศในกรมแพทย์ในที่นี้ยุคนี้ปหาชีจุกเลียงอบอสาตุกายรุมจองเถิดบารอบมวยสันบากายรุมจองไปนี่ก็จะจองไปขลุ่นได้เหรอไปง่ะยางดำน้องได้บามันอ้อชัดกี่จองไว้ตั้งนึงแกรุมจังกี่จังไปเกมมันจังชี้แนะเอาจังเด้มาเกี่ยสมประกอบคือท่าไฟตั้งไอ้สลายอยู่มาแต่มันตั้งไอ้ตัวมาเด้มาแล้วได้รู้ว่าปกติเที่ยวเกี่ยวกับท่าโอ้ยตัวมันบานเด้มาตุกมันตั้งเที่ยวไอ้ไอ้ตัวอักยมตัวอักยมจีมาตะซีตะลับตะเวงตะไอ้จังจูเรียตัวมาซีสเกตวอล์กมันทำราเด้ชิ่งไอ้นะบังเกิลกระหอบกีฬาก็ไกลรุมจังตัวเจ๊จำเนียนเลยกีฬากอบังกลเขียวน้อยกีฬากอบังกลเขียวบอกบังการประกวดในขนมตั๊กตีแปรมมาบอกโอนกับพลิกบางสนับไปจุประชีชน